សូមជំរាបសួរលោកប្រធានជំរាបសួរបាទជាសុខសบายបាទលោកច្រឡំសូមចេញសួរបាទខ្ញុំចង់សួរលោកប្រធានតើលោកប្រធានមកខែណាថ្ងៃណាខ្ញុំតើនៅស្រុកណាពិបាកបែបនេះចង់ឲ្យលោកប្រធានមកមែនទែនមកបាទអឺបើលោកសំរងសេងចេញទៅលោកនឹងមានគ្នាច្រើនទៅទួលដូចឆ្នាំ2013ទេនៅនេះច្រើននៅនេះច្រើនខ្ញុំនៅនេះខ្ញុំអត់ទៅដូបខ្ញុំហត់កងទៅដូបកងវៃអញ្ចឹងបាទបើតែខ្ញុំដើរធ្វើទៅគេអាចគេទៅច្រើនគេតស៊ូទៅទាំងចាស់ទាំងថ្មីគេទៅច្រើនខ្ញុំមកទៅទេខ្ញុំធ្វើបកកម្មមួយលោកស្ពិនយូខ្ញុំមានលុយ5000ខ្ញុំទៅទេនៅមានលុយ5000ក្នុងកប៉ាល់គេអុបធំតាំងខ្ញុំអុបធំទីចុកគេទៅជាមួយគេគេជួយខ្ញុំទៅជាមួយលោកធាននោះមាន15000ខ្ញុំទៅតស៊ូជាមួយលោកធានឥឡូវខ្ញុំបងលោកធានចាប់មកទៅថាបានទៅដល់អស់គ្នាទៅបីទៅចូលក្នុងភ្លើងក៏ទៅដែរបាទអញ្ចឹងទៅបីជិះមានការគម្រាមពីប៉ូលីសពីលោកហ៊ុនសែនរឿងចាប់ខ្លួនអីក៏លោកមិនខ្លាចនៅទៅអញ្ចឹងហ៎បាទអូលោកធានខ្ញុំខ្លាចទេព្រោះគាត់គម្រាមនឹងទីដើមមកទាំងពីធ្វើបាតកម្មទាំងពីមុខរដ្ឋាភិបាលមកគាត់បាញ់គាត់វាយខ្ញុំខ្លាចខ្ញុំទៅរហូតនោះខ្ញុំមកខ្លាចមកធានងក់ខ្ញុំទៅដើម្បីជួយទេសជាតិខ្ញុំធ្វើវេទនាមើលទៅជាជនយើងវេទនាគេធ្វើបាបខ្ញុំមិនដែលគេធ្វើបាបអីទេតែគ្រាន់តែខ្ញុំឃើញទៅចង់ធ្វើទឹកភ្នែកព្រោះគេធ្វើបាបជាជនខ្មែរយើងខ្លាំងពេកខ្ញុំអញ្ចឹងខ្ញុំត្រូវទៅទៅជីវិតខ្ញុំមានពីរជីវិតខ្ញុំមានតែមួយខ្ញុំខ្លាចខ្ញុំទៅជាមួយលោកប្រធានដល់រហូតខ្ញុំបានចង់ធ្វើលោកប្រធានឲ្យចាប់មកទៅបាទតាមបានទៅទៅអស់គ្នាព្រោះខ្ញុំព្រឹបព្រឹបជាជននេះគេទៅច្រើនណាគេមិនខ្លាចទេសំរាមរបស់លោកហ៊ុនសែនសំរាមរហូតហ្នឹងពង្វៃចង់ធាក់ចង់បាញ់គេសម្លាប់គាត់ថាទេរហូតគាត់ឆ្លើយថាទេរហូតតាមពុតមានអាណាក្រៅពីរបបគាត់ហ្នឹងរបបគាត់ហ្នឹងធ្វើបាបគេបង្ក្រាបគេដើម្បីកាន់អំណាចបានយូរហ្នឹងរំលាយគេចោលសំរាមគេរហូតហ្នឹងបាទអញ្ចឹងបានខ្ញុំសូមសួរលោកធានតើលោកធានគាត់មកថ្ងៃណាឥឡូវដាក់ខែមកហ្មងឲ្យជាជនយើងដឹងអាជាជនយើងត្រៀមខ្លួនទៅឲ្យបាទបាទអរគុណច្រើនលោកសរមបាទអញ្ចឹងអរគុណជំរាបលាទៅអស់គ្នាយ៉ាងសុខសប្បាយអស់គ្នាបាទអរគុណច្រើនលោកសរមបាទអាយដាំពេលនេះជាជនដោយលោកសរមចិត្តដើមតាំងចិត្តយ៉ាងមុតមមថាអាយដាំទៅពេលណាគឺនឹងចាំទទួលពេលនោះប៉ុន្តែសំការបរិឆេទជាលក្ខអាយដាំខ្ញុំរំភើបសូមសម្ដែងការគោរពការកោតសរសើរការដឹងគុណអស់ពីដួងចិត្តចំពោះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិអ្នកសាហាជាតិអ្នកស្រឡាញ់លទ្ធិចិត្តបតៃស្រឡាញ់សេរីភាពយុត្តិធម៌ទាំងអស់នៅប្រទេសកម្ពុជាខ្ញុំសូមបញ្ជាក់ថាខ្ញុំនឹងទៅខ្ញុំនឹងមកដល់ទឹកដីប្រទេសកម្ពុជាធ្វើមាតុភូមិនិវត្តក្នុងពេលឆាប់ៗខាងមុខនេះខ្ញុំមិនទាន់អាចបញ្ជាក់ថ្ងៃខែពិតប្រាកដទេពីព្រោះកំពុងតែតាក់ទងជាមួយអិសរជនច្រើនប្រទេសដែលគេស្ម័គ្រចិត្តអមដំណើរមកជាមួយខ្ញុំមានរាប់សិបនាក់អាចចូលរាប់រយនាក់ដូច្នេះម្នាក់យើងត្រូវផ្ទៀងផ្ទាត់ជាមួយគេថាថ្ងៃណាមួយជាក់ស្ដែងគេអាចធ្វើដំណើរមកជាមួយយើងប៉ុន្តែមកច្បាស់ជាមកហើយខ្ញុំផ្ដាច់ណាថាខ្ញុំអត់រស់នៅជារៀងរហូតនៅក្រៅប្រទេសទេគឺខ្ញុំត្រូវមកតស៊ូមករួមរស់ជាមួយប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាបាទអាដាមបើមិនទាន់បញ្ជាក់ពេលវេលាច្បាស់លាស់អញ្ចឹងពួកគាត់នៅក្នុងស្រុកត្រៀមខ្លួនយ៉ាងម៉េចដែរអាដាមបាទនៅប្រកាសត្រៀមខ្លួនត្រៀមលក្ខណៈទៅយើងត្រូវបង្ហាញទឹកចិត្តរបស់យើងការបដិញ្ញាចិត្តរបស់យើងយ៉ាងមោះមុតថាយើងមិនបណ្ដោយឲ្យហ៊ុនសែនសម្លាប់ជាតិយើងដោយគាត់កំពុងធ្វើសក់ថ្ងៃទេមិនឲ្យហ៊ុនសែនយកទឹកដីស្រុកខ្មែរដីប្រជារាស្ត្រយកទៅលក់ឲ្យចិនប្រគល់ឲ្យចិនជួលឲ្យបរទេសណាក៏ដោយបើយើងបណ្ដោយឲ្យហ៊ុនសែនធ្វើបែបហ្នឹងជាតិយើងនឹងស្លាប់ហើយដូច្នេះយើងត្រូវបដូរផ្ដាច់ទាំងអស់គ្នាយើងហ៊ានបូជាជីវិតសម្រាប់ប្រទេសជាតិទាំងអស់គ្នាទោះតែយើងនិយាយភាសាដូចគ្នាអញ្ចឹងបានយើងនឹងទទួលជ័យជំនះបានហ៊ុនសែនគាត់យល់ថាគាត់មិនអាចធ្វើបាបប្រជារាស្ត្រខ្មែរបានរៀងរហូតទេបាទអាចថាដល់នឹងប្រាប់ពេលមុននឹងទៅមួយសប្តាហ៍ឬក៏ពេលណាទេពេលវេលាជាក់លាក់នោះបាទអាចប្រាប់មិនអាចទេត្រូវតែប្រាប់មិនចាំបាច់មួយសប្តាហ៍ទេជួនកាលវាអាចដឹងមុនកំណត់បានច្បាស់ប្រាប់ពី3សប្តាហ៍មុនក៏បានហើយបើថាចាំបាច់ប្រាប់តែ2-3ថ្ងៃមុនក៏បានដែរបាទ